Hello ជម្រាប សួរ បងប្អូន ទាំង អស់ គ្នា ថ្ងៃ នេះ យើង មក មើល អំពី 10X Optical Zoom នៅ លើ កាមេរ៉ា Smartphone ស្រី ចាស់ របស់ Samsung ដែល បាន ចេញ តាំង ពី ឆ្នាំ 2013 ហើយ ធៀប ជាមួយ នឹង 10X Optical Zoom នៅ លើ Galaxy S24 Ultra ដែល ទើប នឹង ចេញ ឆ្នាំ 2024 នេះ អញ្ចឹង នេះ គឺ ជា ការ ប្រៀប ធៀប 10X Optical Zoom ដែល មាន នៅ លើ កាមេរ៉ា Smartphone ទាំង 2 អញ្ចឹង ទី 1 គឺ Galaxy S4 Zoom ដែល ចេញ តាំង ពី ឆ្នាំ 2013 ហើយ មួយ នេះ គឺ ជា Galaxy S24 Ultra ដែល ទើប នឹង ចេញ ពី 2024 នេះ ឯង អញ្ចឹង បងប្អូន អញ្ចឹង សម្រាប់ ភាពកាមេរ៉ារបស់វាគឺអាចស៊ូមបានឆ្ងាយដូចគ្នាហើយកម្រិតច្បាស់ក៏សឹងថាអាស្រីចាស់នឹងចង់ឆាប់ប្រហែលអាស្រីថ្មីដែរបងប្អូនមើលតែរូបនេះទៅគឺគេស៊ូមតែយើងមើលគឺច្បាស់ដូចសឹងថាប្រហែលគ្នាទៅហើយបងប្អូនអាចនឹងS24 Ultra គឺរាងច្បាស់ជាងបន្តិចប៉ុណ្ណោះដោយសារតែវាមាន ទំនើបជំនាន់ថ្មីអញ្ចឹងទៅប្រហែលមិនខុសគ្នាដល់តែជាង10ឆ្នាំឯណោះប៉ុន្តែមិនចម្លែកទេបងប្អូន Galaxy S4 Zoom គឺគេបំពាក់ជាមួយនឹង Optical Zoom 10X ដែលកាមេរ៉ារបស់វាមានសមត្ថភាពលោតចេញក្រៅចូលក្នុងចេញក្រៅចូលក្នុងគេហៅថា Hardware Optical Zoom អញ្ចឹងវាប្រៀបដូចជា Zoom Lens នៅលើ កាមេរ៉ា DSLR ឬក៏ Mirrorless នៅពេលបច្ចុប្បន្ន អញ្ចឹងយើងអាចធ្វើការ Zoom បានឆ្ងាយដោយវាធ្វើការពង្រីកតាមរយៈកែវពង្រីកនៅលើ Lens របស់វា ហើយសម្រាប់ទំហំ sensor របស់ Galaxy S4 Zoom នេះវាមានត្រឹមតែទំហំ 16 megapixel ប៉ុណ្ណោះប៉ុន្តែវាបំពាក់ជាមួយនឹង optical zoom 10 តង់ដែលយើងអាចធ្វើការ zoom ពីរយៈចម្ងាយ 24 mm ទៅ 240 mm អញ្ចឹងវា zoom បានឆ្ងាយប្រមិតមាន OIS ទប់លំនឹងទៀតចំណែក Galaxy S24 Ultra ថ្មីនេះគឺមាន កាមេរ៉ា zoom នឹង 50 megapixel វា zoom optical បានតែ 5x ប៉ុណ្ណោះហើយវាក៏អាចមានសមត្ថភាពយកកែវពង្រីករបស់វាទៅ រយៈចម្ងាយមួយជិតបានដែរវាមានតែក្របចូលបងប្អូនហើយប្រើជាមួយនឹង software ជំនួយដើម្បីកំណត់នីយរូបភាពនឹងអញ្ចឹងសមត្ថភាពវាប្រកាសជាបើសិនជាកាមេរ៉ាជំនាន់ថ្មីដូចគ្នាដូច Galaxy S4 Zoom វាចេញថ្មីដូចគ្នា អញ្ចឹងមិនអាចឆ្នះ Galaxy S4 Zoom ទេបងប្អូនហើយសម្រាប់ Galaxy S24 Ultra ថ្មីនេះគឺវាអាចធ្វើការ hot lens ចេញចូលនឹងគឺអាច zoom បានត្រឹមតែ 5x ប៉ុណ្ណោះក្រៅពីនឹងគឺវាប្រើការក្របរូបភាពចូលទេក៏ដូចជាកំណត់នីយដោយ software របស់ទូរស័ព្ទដែរអញ្ចឹងទៅ ហើយ Galaxy S4 Zoom នេះបងប្អូនចេញមកគឺវាមាន កាមេរ៉ា ខ្លាំងកាលពីជំនាន់នោះគឺវាបំពាក់ជាមួយកាមេរ៉ាដែល zoom ចេញចូលគឺដំបូងគេបង្អស់ហើយគឺសមត្ថភាពរបស់វាគឺខ្លាំងបងប្អូនជំនាន់នោះបើសិនជាប្រៀបធៀបជាមួយ smartphone ផ្សេងគ្មានពីណាឆ្នះវាទេសម្រាប់កាមេរ៉ាដោយសារតែវាបំពាក់ optical zoom 10x នៅលើ smartphone ដំបូងគេប្រហែលគឺអត់មាន smartphone ណាធ្វើដូចអញ្ចឹងទេសម្រាប់ការបំពាក់ជាមួយនឹង optical lens នៅលើ ទូរស័ព្ទដៃ បច្ចុប្បន្នក៏មិនទាន់មានត្រាទេបងប្អូនមានតែ Xiaomi គឺគេបំពាក់ត្រឹមតែ lens ប៉ុណ្ណោះគឺអត់មានសមត្ថភាពហូតចេញចូលរហូតដូចជា Galaxy S4 Zoom ទេហើយសម្រាប់ការថតរូបភាពបើសិនជាយើងខំភីឲ្យច្បាស់ទៅ Galaxy S24 Ultra នេះគឺវាមានសមត្ថភាពកាមេរ៉ាល្អជាង Galaxy S4 Zoom ទោះបីជាវា zoom optical បានចំនួន 5 តង់ហើយ S4 Zoom បាន 10 តង់ក៏ពិតមែនដោយសារតែនេះវាចេញថ្មីវាមានបច្ចេកវិទ្យា AI ទំនើបជាង software របស់វាល្អជាងសមត្ថភាពកាមេរ៉ាជំនាន់ថ្មីអញ្ចឹងទៅប៉ុន្តែបើ Galaxy S4 Zoom វាទើបតែចេញថ្មីដែរគឺប្រកាសជាពិបាកតបដែរបងប្អូនដោយសារមួយ optical zoom 10 តង់និងមួយ optical zoom តែ 5 តង់ទេអញ្ចឹងបើសិនជាចេញថ្មីដូចគ្នាដូចយើងយក Galaxy S24 Ultra ទៅប្រៀបធៀបជាមួយនឹង lens របស់កាមេរ៉ាដែលបំពាក់នៅលើប្រភេទក្រប sensor ដែលមានទំហំ focal length ពី 24 ទៅ 240 mm អញ្ចឹងប្រហែលគឺមិនអាចធៀបគ្នាបានទេ គឺការ zoom នៅលើ កាមេរ៉ា ក៏ដូចជា lens ដែលអាច zoom ចេញចូល ប្រភេទ optical zoom ហ្នឹងគឺវាល្អជាង ប្រភេទ digital zoom នៅលើ Galaxy S24 Ultra តែយ៉ាងណាក៏ដោយ Galaxy S24 Ultra វាក៏ជាទូរស័ព្ទដៃកំពូលដែលមានសមត្ថភាពខ្លាំងទៅលើផ្នែកកាមេរ៉ាក៏ដូចជាការ zoom បានឆ្ងាយនិងច្បាស់ល្អដែរ វាឆោតលើតារាងកំពូលដែរ អញ្ចឹងបើសិនជាវាបំពាក់ជាមួយនឹង optical zoom ដែលអាច zoom ចេញចូលដោយ smartphone Galaxy S4 Zoom ស្រីចាស់ មិនដឹងជាច្បាស់យ៉ាងណាទេបងប្អូន គឺប្រកាសជាស៊ីដាច់គេហើយដូចជា កាមេរ៉ា DSLR អញ្ចឹង Galaxy S4 Zoom ស្រីចាស់នេះធ្វើឲ្យត្បិតតែវាស្រីចាស់មែន ប៉ុន្តែបើនិយាយពី សមត្ថភាព zoom របស់វា ខ្ញុំឲ្យបន្ទុកវាគឺខ្លាំងជាង 14 Pro Max ខ្ញុំទៅទៀត 14 Pro Max របស់ខ្ញុំគឺ zoom ដូចអាចបងប្អូន និយាយត្រង់គឺ zoom ដូចអាចតែម្ដង គ្រាន់តែ zoom ថតចង្អាយរៀងឆ្ងាយល្មមគឺបែក noy ព្រិលដូច ពងត្រីពេញនឹងឯប្រមិតគឺស៊ូមដូចអាចតែម្ដងប្រៀបធៀបអត់ឆ្នះជាមួយ Galaxy S4 Zoom ទេសម្រាប់ iPhone 14 Pro Max ខ្ញុំគឺស៊ូមដល់លបតែម្ដងបងប្អូន